ទស្សនិកជនជាទីមេត្រីកត្រឹមខែកក្កដាឆ្នាំ2019ប៉ូលីសម៉ាឡេស៊ីបានឃាត់ខ្លួនជនសង្ស័យចំនួន519នាក់ពាក់ព័ន្ធនឹងសកម្មភាពភេរវកម្មជនសង្ស័យទាំងនោះមានទាំងជនជាតិម៉ាឡេស៊ីផ្ទាល់និងជនបរទេសកត្រឹមខែកក្កដាឆ្នាំ2019ប៉ូលីសម៉ាឡេស៊ីបានចាប់ខ្លួនមនុស្សសរុប519នាក់ក្រោមការសង្ស័យថាមានជាប់ពាក់ព័ន្ធសកម្មភាពភេរវកម្មនេះបើតាមការរស្រង់កັບផ្សាយចេញពីសារព្រមាន CNA នៅរសៀលថ្ងៃច័ន្ទទី26ខែសីហាឆ្នាំ2019យោងតាមរដ្ឋមន្ត្រីមហាផ្ទៃម៉ាឡេស៊ីលោកមូយីឌីនយ៉ាស៊ីនជនសង្ស័យទាំងនោះមានទាំងជនជាតិម៉ាឡេស៊ីផ្ទាល់និងជនបរទេសប៉ុន្តែលោកមិនបានបញ្ជាក់ថាម៉ាឡេស៊ីមានប៉ុន្មាននាក់ឬក៏ជនបរទេសមានប៉ុន្មាននាក់ឲ្យច្បាស់ឡើយដោយគ្រាន់តែថាពួកគេទាំងអស់ត្រូវបានចាប់ខ្លួនក្រោមការសង្ស័យថាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពដែលអាជ្ញាធរម៉ាឡេស៊ីចាត់ទុកថាជាអំពើភេរវកម្មខណៈខ្លះក្នុងចំណោមនោះក៏ត្រូវបានផ្តន្ទាទោសផងដែរគូជំរាបថាការពីខែឧសភាកន្លងទៅប៉ូលីសម៉ាឡេស៊ីបានប្រកាសថាពួកគេបានចាប់ឃាត់ខ្លួនជនសង្ស័យជាភេរវករចំនួន6នាក់